លោកលោកស្រីនិងមិត្តអ្នកស្ដាប់ជាទីមេត្រីនៅថ្ងៃនេះសូមលោកអ្នកបើកទីព្រះគម្ពីរវិវរណៈជំពូក10ពីខ1ដល់ខ3នៅពេលខាងមុខព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទយាងត្រឡប់មកគ្រប់គ្រងផែនដីរបស់ទ្រង់ឡើងវិញផែនដីយាងសັບថ្ងៃជាកម្មសិទ្ធិដាច់មុខរបស់ព្រះអង្គមនុស្សយាងគ្រប់រូបសត្វទាំងណោមគ្នាជួលដីព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទនោះនៅមួយដំណើជីវិត70ឆ្នាំលើโลกបន្ទាប់ពីចំណាយពាវលីដល់គ្ល័យលើโลกនេះ មនុស្សគ្រប់រូបលាចាក់ពីផែនដីខ្ល้ายត្រឡប់ទៅជាធូលីដីដីខ្ល้ายទៅជាដីប្រលឹងត្រឡប់ទៅជួបព្រះដែលបង្កើតយើងមកពេលឆ្នាក់នៅលើផែនដីមនុស្សយើងគ្រប់រូបពិតជាមានដីខ្លះខ្លះជាកម្មសិទ្ធិរបស់យើងយើងទិញពីនរណាម្នាក់ឬចាប់យកដីនោះមកធ្វើជាកម្មសិទ្ធិផ្ទាល់តែម្ដងលោកអ្នកមានប្លង់កម្មសិទ្ធិរឹងថែមទៀតផងប៉ុន្តែតាមពិតពិភពលោកយើងនេះជាកម្មសិទ្ធិដាច់មុខរបស់ព្រះអង្ម្ចាស់យេស៊ូវគ្រីស្ទទេ មុនគាត់មកហើយស្លាប់ទៅដីឆ្ល í មានជំនាញជាមួយព្រះយេស៊ូជាម្ចាស់នៃផែនដីដើម្បីបញ្ជាក់សេចក្តីក្នុងមេរៀនរបស់យើងលោកគ្រូកុងវីលកុងផនឆុននឹងធ្វើការបកស្រាយដោយតទៅកំពីងវិវនៈចំពូក10ពីខ1ដល់ខ3ចំពូក10ជាព្រឹត្តិការណ៍ដាច់ដោយលែក1កាត់ឡើងនៅចន្លោះការភ្លុំត្រៃលើកទី6និងលើកទី7 ជាបុគលនេះបរិយាយពីហេតុការណ៍ទី2ក្នុងចំណោមប្រភេទហេតុការណ៍ការឡើងចន្លោះព្រឹត្តិការធំធំនានានៅចន្លោះការបោះត្រាទី6និងការបោះត្រាទី7មានហេតុការណ៍ការឡើងដោយពេលមានការបោះត្រាផ្សេងទៀតដែរហើយហេតុការណ៍ការឡើងចន្លោះការបោះត្រាទាំងពីរនោះព្រះជាម្ចាស់បញ្ជាឲ្យសាវកយូហានឃើញការបោះត្រាលើពួកបរិសុទ្ធរបស់ព្រះជាម្ចាស់ចំនួន2ក្រុមធំធំ ដើម្បីជាចាំបាច់ត្រូវបោះត្រាឬឆ្ងាស់របស់មនុស្សពីក្រុមនោះដើម្បីឲ្យលោកមានលទ្ធភាពអាចធ្វើដំណើរឆ្លងកាត់ក្រីវិធានាយ៉ាងធំនោះបានឥឡូវនៅចន្លោះការផ្លុំត្រែកលើកទី6និងការផ្លុំត្រែកលើកទី7យើងឃើញមានហេតុការណ៍ចន្លោះព្រឹត្តិការណ៍មួយទៀតកើតឡើងហើយនៅក្នុងហេតុការណ៍កើតឡើងចន្លោះព្រឹត្តិការណ៍២ធំធំ ព្រះជ like ីមេច um ាស់បានបញ្បង្ហាញឲ្យសិវៈយូហានឃើញមានទួរចរិតលក្ខណៈដូចមនុស្សចំនួន3រូបពីខ1ដល់ខ11សំដែងពីទេវតាខ្លាំងប្រកាយមួយរូបបន្ទាប់មកទៀតមានការណែនាំឲ្យស្គាល់ពីហោរា2រូបរបស់ព្រះជីមេចាស់យើងមិនដឹងថាហោរាទាំង2រូបនោះត្រូវជាហោរារូបណាទេហោរា1រូបមានភិនភាគល្មមយើងអាចស្គាល់បាន តឯហោរាមួយរូបទៀតយើងស្កលលោកត្រឹមតែការសនนิຖານតែម្យ៉ាងប៉ុណ្ណោះយើងនឹងពិភាក្សាពីតំណាលនេះឲ្យបានលាន់ឡ្អន់ពេលយើងឈានទៅដល់ប្រធានបទនោះឥឡូវសូមយើងពិចារណាពីទេវតាខ្លាំងពកាយមួយរូបកាន់ក្រាំងទូចមួយក្បាលនៅក្នុងខរមួយយើងឃើញមានទេវតាខ្លាំងពកាយមួយរូបចេញពីឋានសួគ៌មកបំពេញភារៈប្រមជ័យយេស៊ូគ្រីស្ទបងកប់ឲ្យលោកត្រូវបំពេញវិវណាចពុក១០ខរមួយ គយមក៏ឃើញទេវតាដ៏ខ្លាំងបកាយមួយទៀតចុះមកពីលើមេឃមានពពកហុំហើយមានឥន្ទនុនៅលើក្បាលមុខនៃទេវតានោះដូចជាថ្ងៃហើយជើងដូចជាបង្គោលភ្លើងនៅក្នុងចំណោមអ្នកប្រាជ្ញព្រះគម្ពីរមានការយល់ដឹងខុសៗគ្នាស្ដីពីទេវតាខ្លាំងបកាយមួយរូបនោះសម្បីនៅក្នុងចំណោមគ្រូបកស្រាយព្រះបន្ទូលរបស់ព្រះវិញ្ញាណ ប្រកាន់គោលទ្ធិព្រះគម្ពីរបែបអភិរិយ៍ក៏មានការយល់ដឹងខុសខាន់គ្នាពីដំណើទេវតាដ៏ខ្លាំងពកែមួយរូបនោះដែរអ្នកបកស្រាយព្រះបន្ទូលខ្លះយល់ថាទេវតាខ្លាំងពកែមួយរូបនោះជាព្រះអម្ចាស់យេស៊ូគ្រីសចំណែកឯអ្នកបកស្រាយព្រះបន្ទូលខ្លះទៀតយល់ថាទេវតាមួយរូបនោះមិនមែនជាព្រះអម្ចាស់យេស៊ូគ្រីសទេនៅក្នុងចំណោមអ្នកប្រាជ្ញគម្ពីរប្រកាន់ថា ទេវតាខ្លាំងពកែមរੂខាលើជាប្រសម្ពាជយេស៊ូគ្រីស្ទមានអ្នកប្រាជ្ញដូចជាលោក Godet, លោក Vincent, លោក Pittinjil, លោក Dahhan, លោក Ironside, លោក Walter Scott, លោក William Kelly ជាដើមចំណែកអ្នកប្រាជ្ញគម្ពីនឹងគ្រូអធិបាយផ្សេងទៀតបានបកកាន់ថាទេវតាខ្លាំងពកែមរੂបនោះមិនមែនជាប្រសម្ពាជយេស៊ូគ្រីស្ទមានលោក Nuwal Bonded World ជាដើម លោកទាំងពីរថាតក្នុងចំណោមអ្នកយល់ថាទេវតាដ៏ខ្លាំងពកាយរូបនោះជាពពួកទេវតាដែលបានទទួលអាញាមកពីព្រះអម្ចាស់យេស៊ូគ្រីស្ទតើទេវតាដ៏ខ្លាំងពកាយមួយរូបនោះมันមែនជាព្រះអម្ចាស់យេស៊ូគ្រីស្ទទេចំណែកបណ្ឌិតម៉ាគីលោកប្រកាន់ទេសនថាទេវតាដ៏ខ្លាំងពកាយមួយរូបនោះក៏មិនមែនជាព្រះអម្ចាស់យេស៊ូគ្រីស្ទដែរពួកយើងខ្ញុំយល់ថាទេវតាដ៏ខ្លាំងពកាយមួយរូបនេះមិនមែនជាព្រះអម្ចាស់យេស៊ូគ្រីស្ទ ដ no ូចអ្នកប្រ <so ាយកម្ពីទាំង3រូបប្រកันខាងលើចំណុចនេះខ្ញុំចង់បញ្ជាក់បន្តិចក្រែងលោកលោកអ្នកប្រកันចំហជ្រុលនិយមបែបណាមួយស្ដីពីដំណើរទេវតាដល់ខាងពូកែមួយរូបនេះបើប្រសិនណាជាលោកអ្នកជ្រឹះរឹះប្រកันទាសនាថាទេវតាមួយរូបនោះជាព្រះម្ចាស់យេស៊ូគ្រីស្ទលោកអ្នកមានអ្នកប្រាយកម្ពីដតៃទៀតគំត្រគំនិតលោកអ្នក ចំណាយឯលោកអ្នកដែលប្រកាន់ទស្សនៈថាទេវតាដ៏ខ្លាំងប្រកាយមួយរូបនោះមិនមែនជាព្រះអម្ច័យយេស៊ូគ្រីស្ទលោកអ្នកក៏មានអ្នកប្រាយកម្ពីគំត្រោលោកអ្នកដែរនៅក្នុងចំណោមអ្នកប្រាយកម្ពីដែលប្រកាន់ថាទេវតាដ៏ខ្លាំងប្រកាយមួយរូបនោះជាព្រះអម្ច័យយេស៊ូគ្រីស្ទលោកជាអ្នកជួរព្រះអម្ច័យយេស៊ូគ្រីស្ទប្រកាន់គុលតិព្រះកម្ពីបែបអភិរិយយ៉ាងរឹងមាំលោកទាំងនោះសត្វតែជាកូនព្រះជាម្ចាស់ក្នុងព្រះគ្រីស្ទយេស៊ូ ពួកយើងខ្ញុំទាំងអស់គ្នាក៏ត្រូវជាកូនប្រោម្ចាស់នៅក្នុងប្រោម្ចាស់យេស៊ូគ្រីស្ទដូចគ្នាដែរទៅបេកយ៉ាងនោះក៏ដោយយើងខ្ញុំមានការយល់ដឹងខុសខុសគ្នាពីតํานើទេវតាខ្លាំងពកាយមួយរូបនោះពួកយើងខ្ញុំប្រកាន់ថាទេវតាដ៏ខ្លាំងពកាយមួយរូបនោះមិនមែនជាប្រោម្ចាស់យេស៊ូគ្រីស្ទទេនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងមានភ័ស្សតាំង គូពីគ្រប់គ្រាន់ទៅទៀតសម្រាប់យកមូលបញ្ជាថាទេវតាដ៏ខ្លាំងពកាយមួយរូបនោះមិនមែនជាព្រះអម្ចាស់យេស៊ូគ្រីស្ទកំពីវិវរណៈជាការបែកសម្ដែងពីព្រះអម្ចាស់យេស៊ូគ្រីស្ទពុពេញទៅដោយសេរីល្អព្រះគ្រីស្ទមិនបញ្ហាអង្ត្រុងជាទេវតារបស់ព្រះអង្គក្នុងកាន់ព្រះគម្ពីរវិវរណៈទីទេកាលក្នុងគ្រាព្រះគម្ពីរសញ្ញាចាស់ព្រះអម្ចាស់យេស៊ូគ្រីស្ទទ្រង់បែកសម្ដែងឲ្យមនុស្សលោកស្គាល់ដោយទ្រង់បញ្ហាអង្ត្រុងថាជាទេវតានៃព្រះយេហូវ៉ា បន្តមកទៀតព្រះអម្ចាស់ទ្រង់យាងមកយកប្រកាយជាមនុស្សជាតិលើផែនដីយើងនេះពេលទ្រង់យាងយកប្រកាយជាមនុស្សជាតិព្រះអង្គសុគតរួចហើយ៣ថ្ងៃក្រោយមកព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញព្រមទាំងទទួលរូបអង្គជាអង្គអម្ដំក្នុងខណៈនេះមុនព្រះអម្ចាស់ទ្រង់យាងមកលើក្រុមជំនុំចែងផុតពីផែនដីព្រះអម្ចាស់យេស៊ូគ្រីកំពុងគង់នៅទីខាងស្ដាំនៃព្រះវរបិតា ព្រះអម្ចាស់មានភពពពេញទៅដោយជាស្ដានិងសេរីល្អចាប់តាំងពីព្រះមជាយេស៊ូគ្រីស្ទយាងមកយកព្រះกายជាមនុស្សជាតិព្រះមិនដែលបញ្ឆោតអងត្រង់ថាជាទេវតារបស់ព្រះយេហូវ៉ាទียទេលើសពីនោះទៅទៀតពេលទ្រង់យាងមកប្រសូតជាមនុស្សជាតិព្រះក៏មិនមែនជាទេវតាពោលគឺទ្រង់ជាមនុស្សជាតិសត្វសាកដូច្នេះក្នុងគម្ពីរវិវរណៈ ព្រះអម្ចាស់យេស៊ូគ្រីស្ទបើកសម្ដែងអងត្រង់ឲ្យលោកយូហានឃើញថាត្រង់ជាព្រះគ្រីស្ទពੂពេញទៅដោយសេរីល្អពោលគឺត្រង់ជាព្រះគ្រីស្ទបន្ទាប់ពីយាងមកយកព្រះกายជាមនុស្សជាតិក្នុងវិនានទីនេះព្រះអម្ចាស់យេស៊ូគ្រីស្ទ ជាព្រះមានประกាយពោពេញទៅដោយសេរីលល្អដ៏ខ្ពស់បំផុតយើងត្រូវរំលឹកខ្លួនយើងចនិចថាព្រះគម្ពីរវិវរណៈជាព្រះបន្ទូលបើកសម្ដែងឲ្យយើងស្គាល់ព្រះអម្ចាស់យេស៊ូគ្រីស្ទទ្រង់មានភាពពោពេញទៅដោយសេរីលល្អនៅក្នុងជំពូក1នេះមួយនេះមួយនៃកាន់ព្រះគម្ពីរនេះយើងឃើញសេរីលល្អរបស់ព្រះជាបត្រាយើងឃើញជាស្ដារបស់ព្រះអង្គព្រមទាំងសកម្មភាពនានាដែលទ្រង់បានធ្វើសម្ដែងដោយព្រះហស្តទ្រង់ផ្ទាល់ ន <Nos> <riding> <lips> ៅក <boundaries andOff> ្នុងការព្រះគម្ពីរវិវរណៈយើងឃើញព្រះអម្ចាស់យេស៊ូគ្រីស្ទបំពេញតួនាទីជាចៅក្រមដ៏មហោដំធ្វើការជំនុំជម្រះមនុស្សលោកទាំងឡាយណាដែលធ្វើការបដិសេធមិនទទួលស្គាល់ព្រះអង្គជាអងសង្គ្រោះខ្ញុំក៏ឃើញទេវតាដ៏ខ្លាំងពកាយមួយទៀតពាក្យថាមួយទៀតមានន័យថាជាទេវតាមួយរូបទៀតក្នុងចំណោមពួកទេវតាណានាបំរើព្រះអម្ចាស់យេស៊ូគ្រីស្ទនៅក្នុងគម្ពីរវិវរណៈជំពូក5ខ2 យើងបានឃើញទេវតាខ្លាំងប្រកាយមួយរូបផ្សេងពីទេវតាខ្លាំងប្រកាយមួយរូបខាងលើទេវតាដ៏ខ្លាំងពូកែទាំងពីររូបនោះមិនមែនជាព្រះអម្ចាស់យេស៊ូគ្រីស្ទទេបើសង្កេតមើលគ្រឿងប្រដាប់កាយរបស់ទេវតាទាំងពីររូបនោះលោកទรงគ្រឿងមិនខុសពីព្រះអម្ចាស់យេស៊ូគ្រីស្ទប៉ុន្មានឡើយទេវតាទាំងពីររូបនោះជាអ្នកបម្រើព្រះអម្ចាស់យេស៊ូគ្រីស្ទផ្ទាល់ ម្យ៉ាងទៀតទេវតាទាំងពីររូបនោះទទួលបញ្ជាពីព្រះអម្ចាស់យេស៊ូគ្រីស្ទព្រះអម្ចាស់យេស៊ូមានទេវតាសល់សែនរុងចាំបម្រើទ្រង់ពេលទ្រង់មានបន្ទូលបង្គាប់ឲ្យពួកលោកត្រូវធ្វើការអ្វីមួយនៅក្នុងការព្រះគម្ពីរវិវរណៈគឺឃើញមានពួកទេវតាខ្លះទៀតដែលត្រូវជាគណៈប្រពន្ធភូបម្រើព្រះអម្ចាស់យេស៊ូគ្រីស្ទលោកទាំងនោះទទួលអេសារយូ និងឋាននរៈស័ក្តិពងពស់សំជាទេវតាបំរើព្រះអម្ចាស់យេស៊ូគ្រីស្ទម៉ែនព្រះអង្គប្រទៀនអេសរ៉យូសប្រទៀនឋាននរៈនិងទួលន िती ជាអ្នកឈោជាប់ជានិច្ចនៅចំពោះវត្តមានរបស់ព្រះអង្គទេវតាទាំងនោះជាកណៈប្រតិភូរងចាំការបង្គាប់ពីព្រះអម្ចាស់យេស៊ូគ្រីស្ទពេលនេះព្រះអម្ចាស់យេស៊ូគ្រីស្ទកំពុងគង់នៅលើបាលាំងមានពពកហុំទេវតាដ៏ខ្លាំងពូកែរូបនោះ ក្នុងគ្រឿងដោយពពកហុំពត់គ្រឿងពុស្សត្រារបស់ទេវតារូបនេះបញ្ជាក់រឹតតែច្បាស់បន្ថែមថាទេវតារូបនេះស្ថិតនៅក្នុងគណៈប្រតិភូទេវតាបំរើព្រះគ្រីស្ទពពកចាំងចែងជារស្មីច្រើននីយទៅតោងនឹងព្រះអម្ចាស់យេស៊ូគ្រីស្ទយាងមកលើកទី2ចំណែកទេវតាដ៏ខ្លាំងពកែរូបនេះមិនបង្ហាញខ្លួនឬពពកដោយព្រះអម្ចាស់យេស៊ូគ្រីស្ទទេលោកយោគពពកមកហុំពត់ធ្វើជាពុស្សត្រារបស់លោក លើពីនោះទៅទៀតសូមលោកអ្នកកត់ចំណាំឲ្យបានច្បាស់ក្រែងលោកមានការភ័ន្តច្រឡំហេតុការណ៍នេះមិនមែនជាព្រឹត្តិការប្រោមអាចារ្យយេស៊ូគ្រីស្ទយាងមកលើពពកទេទេវតាដ៏ខ្លាំងពូកែយកពពកធ្វើជាពាសស្រាបង្ហាញខ្លួនដើម្បីប្រកាសប្រាប់មនុស្សក្នុងលោកថាប្រោមអាចារ្យយេស៊ូគ្រីស្ទជិតយាងត្រឡប់មកផែនដីវិញហើយប្រោមអាចារ្យយេស៊ូគ្រីស្ទបារទេវតារបស់ទ្រង់ជានិច្ចមុនទៅត្រង់យាងត្រឡប់មកផែនដី នៅពេលត្រង់ងៀងមកលើកទី1ព្រះអង្គប្រោសពុពាកទេវតារបស់ត្រង់ឲ្យប្រកាសពីដំណឹងបែបនោះដែរលុះដល់ពេលព្រះអម្ច័យសុគ្រីសត្រង់ងៀងត្រឡប់មកផែនដីវិញលើកទី2ព្រះអង្គប្រោសពុពាកទេវតារបស់ត្រង់ឲ្យធ្វើការប្រកាសពីដំណើនោះដោយគ្នាហើយមានអិនធនុនៅលើក្បាលទេវតាដ៏ខ្លាំងពកាយរូបនោះមានពន្លឺឆោពណ៌រឿងសេយដោយអិនធនុជាក្បាំងពាក់ក្បាលរបស់លោក បន្ទាប់ពីព្រះជាម្ចាស់ធ្វើការជំនុំជម្រះមនុស្សលោកដោយមហាជំនុនព្រះអង្គប្រើអន្តនុធ្វើជាកិច្ចរំលឹកពីកិច្ចសន្យារបស់ព្រះអង្គចំពោះមនុស្សលោកកិច្ចជំនុំជម្រះរបស់ព្រះជាម្ចាស់ត្រូវធ្លាក់មកលើមនុស្សលោកយ៉ាងលំបាក់លំបិនយ៉ាងឆាប់រហ័សយ៉ាងចម្លែកនិងយ៉ាងវឹកវីមនុស្សជាតិពិបាករោគပြាកយូមពរនីសក្តីទុកវេទនាដ៏ខ្លាំងក្លានោះបានទោះជាយ៉ាងនោះក៏ដោយ ព្រះជាម្ចាស់ទ្រង់ធ្វើក្បាំងជារាក់ស្មីឥន្ទនុដើម្បីឲ្យទេវតាមួយរូបដ៏ខ្លាំងពកែកនោះពាក់នៅលើក្បាលរបស់លោកពុនលឺឆព្វនរិងស័យដោយឥន្ទនុនោះជាការរំលឹកដល់ព្រះជាម្ចាស់ថាទ្រង់មិនធ្វើការជំនុំជ្រះមនុស្សលោកដោយសារទឹកជំនន់ទៀតទេលើក្រោយទ្រង់ធ្វើការជំនុំជ្រះលោកយើងនេះដោយប្រើភ្លើងម្ដងមុខនៃទេវតានោះដូចជាថ្ងៃពុនលឺ ដោយជាថ្ងៃជាគ្រឿងសម្គាល់ពីទេវតាមួយរូបដល់ខាងបកែកណោះបើតាមគម្ពីរវិវរណៈច្បុះ1ខ16ពូនលឺដូចជាថ្ងៃចែងចាំងបញ្ជាក់ពីព្រះអម្ចាស់យេស៊ូគ្រីស្ទមានភៀពពိုးពេញទៅដោយសេរីល្អក្លៀននេះបញ្ជាក់បំថែមថាទេវតាដល់ខាងបកែកមួយរូបនោះមិនមែនជាព្រះបរិជបុត្រារបស់ព្រះជាម្ចាស់គឺព្រះអម្ចាស់យេស៊ូគ្រីស្ទទេនៅពេលលោកម៉ូសេចុះពីលើកំពូលភ្នំ បន្ទាប់ពីលោកបានចំណាយពេលអររយៈពេល40ថ្ងៃនៅចម្ពោះវត្តមានរបស់ព្រះជន្មាចាផ្ទៃមុខរបស់លោកក៏ភ្លឺដូចថ្ងៃដែរតើនៅនេះមានចែងនៅក្នុងកម្ពីនិខាមណងចម្ពុ34ខ29ទេវតាដ៏ខ្លាំងពកាយមួយរូបនោះមានមុខភ្លឺដូចជាថ្ងៃពីព្រោះទេវតារូបនោះស្ថិតនៅក្រោមវត្តមានរបស់ព្រះអមចាចយេស៊ូគ្រីស្ទជេនិចចំណាយឯទេវតាមួយរូប ដែលបានធ្វើការប្រកាសពីព្រះអម្ចាស់យេស៊ូគ្រីស្ទរសពីសុគត lang <Sanly> វិញសំលៀកបំពាក់របស់លោកក៏មានពន្លឺភ្លឺប្រោងប្រា दित ដោយគ្នាដែរដំណើនេះមានចែងនៅក្នុងគម្ពីរលូកាចំព ুক 24ខ4ចំណែកឯទេវតាមករូបទៀតចែងនៅក្នុងគម្ពីរវិវរណៈចំព ুক 18ខ1ជាអ្នកបំពេញទូនេទីផ្ដល់ពន្លឺមកដល់មនុស្សលោកដូចជាថ្ងៃហើយនឹងខែទេវតារូបនោះក៏មិនមែនជាព្រះអម្ចាស់យេស៊ូគ្រីស្ទដែរ ដ o ជ្នះទេវតាដ៏ក្លាំងបកាយមួយរូបនៅក្នុងចម្ពូរ១០ក៏មិនមែនជាព្រះអម្ចាស់យេស៊ូគ្រីស្ទលុករនតែជាទេវតាក្លាំងបកាយមួយរូបទៀតយើងត្រូវអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះជាម្ចាស់សម្ដែងមកកាន់យើងផ្ទាល់ក្នុងនៃត្រង់ហើយជើងដូចជាបង្គោលភ្លើងបង្គោលភ្លើងជាផ្នែកមួយនៃឯកសនឋានរបស់ទេវតាដ៏ក្លាំងបកាយថាត់នៅក្នុងចំណោមគណៈប្រតិភូបម្រើព្រះអម្ចាស់យេស៊ូគ្រីស្ទផ្ទាល់មុខនេទី របបទេវតាដ៏ខ្លាំងពូកែរូបនោះលោកត្រូវធ្វើការប្រកាសប្រាប់ពីសេចក្តីជំនុំជម្រះដែលត្រូវធ្លាក់មកលើសកលលោកទាំងមូលឯកកស្ថានរបស់លោកបញ្ជាក់ថាលោកបានទទួលអិស្រៈយុឋាននរៈសនឹងទូនេទីជាអ្នកបម្រើព្រះអម្ចាស់យេស៊ូគ្រីស្ទតលព្រះអម្ចាស់ຈັດបញ្ជូនទេវតាទាំងនោះឲ្យបំពេញទូនេទីដោយព្រះអម្ចាស់ត្រង់បង្គាប់ឲ្យលោកត្រូវបំពេញក្នុងលោកចំណុចនេះបញ្ជាក់ថាព្រះអម្ចាស់យេស៊ូ compung ចិត្តចែងកិច្ចការនានាកើតឡើងក្នុងអំឡុងពេលគ្រាវេទនា7ឆ្នាំលើលោកគ្រាអនាគតខាងមុខព្រះអម្ចាស់យេស៊ូគ្រីស្ទជាចៅក្រមដកមហាអដមជំនុំជំរះផែនដីដែលមានមនុស្សលោករសនៅវិវនៈចពោះ10វិខរ2ដល់ខ3មានកាន់ក្រាំងមួយតូចបើកនៅដៃក៏ឈៀនជើងស្ដាំទៅលើសមុទ្រហើយជើងឆ្វេងទៅលើដីគោករួចបន្លឺសំឡេងដោយសំឡេងយ៉ាងខ្លាំង ដោយជាសម្លេងនៃសត្វសឹងដែលកឹហឹមលូបានបានលើស្ដាច់ហើយនោះក៏មានឮសម្លេងផ្គរលាន់ប្រាំពីរតើក្រាំងតូចមួយនេះជាក្រាំងអ្វីបើតាមការយល់ដឹងរបស់យើងខ្ញុំក្រាំងដតូចនេះជាក្រាំងមួយបិទចិត្តដោយตราប្រាំពីរនោះហើយយើងហ៊ានធ្វើការសន្និដ្ឋានបែបនោះដោយសារយើងមានមូលហេតុ2ឬ3យ៉ាង បូឡាទី1បានជាយើងអះអាងថាក្រាំងមួយទូចជាក្រាំងបិត្រា7ពីព្រោះនៅក្នុងខណៈនេះគ្មានក្រាំងណាផ្សេងទៀតបើកក្រៅពីក្រាំងមួយយើងកំពុងធ្វើការពិចារណានេះទេក្រាំងតដ ael នោះហៅថាក្រាំងមួយទូចក្រាំងបិត្រា7ក្នុងភាសាក្រិកហៅថា Babylon ចំណែកក្រាំងមួយទៀតប្រើក្នុងខនេះភាសាក្រិកមិនប្រើពាក្យ Babylon នេះទេប៉ុន្តែទោះជាយ៉ាងនោះក៏ដោយ ការប្រើពាក្យខុសគ្នាមិនមែនមានន័យថាក្រាំងបិត្រា7ហើយនឹងក្រាំង1តូចជាក្រាំងពីរខុសគ្នាបានឡើយក្រាំង1តូចនេះគឺជាក្រាំងមួយដដែលយើងបានឃើញពីមុនថាជាក្រាំងបិត្រា7ក្រាំងតូច1ឬក្រាំងបិត្រា7ស្ថិតនៅក្នុងប្រហោះរបស់ប្រវោបៃដាដែលត្រង់គុំនៅឋានសួរនេះបើតាមកម្ពីវិវណ្ណចពុក5ខ1 មុន <Marvinflanzen> នឹងបើកក្រាំង1មានตรา7ប្រវោបៃតាប្រគល់ក្រាំងនោះឲ្យធ្លាក់មកក្នុងដាប់ប្រហោះរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទជាព្រះវិជិត្រាព្រះអម្ចាស់យេស៊ូគ្រីស្ទតែមួយអង្គត់ទ្រុមមានជាស្ដាអាចបើកក្រាំងនោះបានព្រះអង្គបើកក្រាំងនោះដោយបកតราទាំងអស់ចំនួន7បន្ទាប់មកទៀតមានការ плом ត្រៃ7គ្រឿងចំនួន7លើកមកតលពេលនេះយើងបានពិចារណារួចហើយ ពីព្រឹត្តិការកើតឡើងនៅពេលភ្លុំត្រៃលើកទី1ដល់លើកទី6ការភ្លុំត្រៃទាំង6លើកនោះក៏មានជ័យនៅក្នុងក្រាំងមួយតូចនោះដែរបន្ទော်ពីព្រះអម្ចាស់យេស៊ូគ្រីស្ទបោត្រា ruci ហើយព្រះអង្គប្រគល់ក្រាំងមួយតូចនោះដល់ទេវតាដ៏ខ្លាំងពូកែមួយរូបបន្ទាប់មកទៀតទេវតាខ្លាំងពូកែរូបនោះប្រគល់ជូនសាវកយ៉ូហានឲ្យលើកមកទទួលទានមិញាទៀតក្រាំងមួយតូច ជាបានកម្មសិទ្ធិរបស់សកលលោកនៅក្នុងក្រាំងដតូចនោះមានចែងពិសីជំនុំជ្រះកើតឡើងដល់ពិភពលោកពេលសកលលោកទាំងមូលឆ្លងកាត់ក្រៀកវេទនាយ៉ាងធំបន្ទော်ពីការជំនុំជ្រះនោះចប់ទៅព្រះមជាយេស៊ូគ្រីស្ទយាងមកផែនដីវិញពុះពេញទៅដោយជាស្ដាขณะនេះទំព័រក្រាំង1តូចកំពុងបើកអេសដេជំនុំជ្រះកំពុងកើតឡើងក្នុងលោកយ៉ាងពេញទំហឹងដែរ ក្រមមួយតូចជាប្រពုពธ์អាជ្ញាសម្រាប់ទេវតាដ៏ខ្លាំងបកាយមួយរូបនោះយកមកប្រើដើម្បីបំពេញទូនាទីរបស់លោកលោកប្រើក្រាំងតូចប្រកាសប្រាប់ពីព្រះអម្ចាស់យេស៊ូគ្រីស្ទដល់សមុតឲ្យនឹងផែនដីជើងមកខាងទេវតាដ៏ខ្លាំងបកាយនោះចុនក្នុងសមុតហើយជើងមកខាងទៀតទេវតាខ្លាំងបកាយនោះឈោនៅលើផែនដីឲមត់របស់លោកប្រកាសពីព្រានាមរបស់ព្រះជាម្ចាស់ឲ្យសមុតឲ្យនឹងផែនដីបានលឺ สมมตិនឹងផែនដីជាកម្មសិទ្ធិដាច់មុខរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទកំពីលេវីនីជំពូក25ខ23បញ្ជាក់ពីតំណើរនេះថាមិនត្រូវលក់ដីណាឲ្យដាច់តេកេឡើយត្បិតស្រុកនោះជារបស់ផងអញឯងរល់គ្នាជាអ្នកប្រទេសក្រៅដែលគ្រាន់តែសំណាក់នៅជាមួយនឹងអញប៉ុណ្ណោះទេនៅក្នុងជីវិតរសនៅលោកអ្នកច្បាស់ជាមានដីធ្លីខ្លះៗជាកម្មសិទ្ធិរបស់លោកអ្នកក្នុងនាមលោកអ្នកជាម្ចាស់របស់ដីធ្លីទាំងនោះ លោកអ្នកមានបានកម្មសិទ្ធិរឹងបញ្ជាក់ថាលោកអ្នកពិតជាម្ចាស់កម្មសិទ្ធិដីធ្លីនោះមែនដីធ្លីនោះអាចគេអាចកម្ដាយឪពុករបស់លោកអ្នកចែកមកឬមួយជាដីដែលលោកអ្នកបានទិញដោយខ្លួនឯងបន្ទាប់ពីលោកអ្នកបានទទួលផ្លងកម្មសិទ្ធិរួចហើយលោកអ្នកយល់ថាដីនោះជាកម្មសិទ្ធិដាច់មុខរបស់លោកអ្នកបើលោកអ្នកមានទំនុកចិត្តបែបនោះលោកអ្នកត្រូវគិតឲ្យបានវែងបន្តិចមុននឹងមានការប្រកាសក្នុងចិត្តហួហេតុពេកបើដីនោះជាគេអាចក អពុកមដាយលោកអ្នកចែកមកឲ្យលោកប្រហែលជាទទួលដីនោះពីជាដូនជីតាបន្តបន្តគ្នារហូតមកដល់លោកអ្នកបើដីនោះជាដីដែលលោកអ្នកသိញវិញម្ចាស់មុនបានទទួលពីម្ចាស់មុនមកទៀតហើយម្ចាស់មុនបានទទួលពីម្ចាស់មុនរៀងរៀបគន្លងមកបើដេញតាមរកម្ចាស់ដើមដីនោះជាកម្មសិទ្ធិរបស់ព្រះជាម្ចាស់មតលពីនេះលោកអ្នកមិនទាន់បានបង់ថ្លៃឈ្នួលលោកអ្នកកាន់កាប់ដីជាកម្មសិទ្ធិនោះថ្វាយព្រះអង្គនៅឡើយទេ គម្ព like you know, ីរដំណុកកាលជំពូក24ខ1សម្ដែងថាផែនដីនឹងរបោះសពសារពើនៅផែនដីជារបោះព្រះយេហូវ៉ាព្រមទាំងលោកីនិងបੰដាអ្នកដែលនៅលោកីផងផែនដីនេះជាកម្មសិទ្ធិដាច់មុខរបស់ព្រះជាម្ចាស់ផ្ទាល់ ព្រះទីម្ចាស់ជាកម្មសិទ្ធិមិនមែនត្រឹមតែដីប៉ុណ្ណោះទេព្រះអង្គជាម្ចាស់កម្មសិទ្ធិរបស់មហាសាកលដ៏ធំធេងនៅលើโลกយើងនេះតែមទៀតផងកំពីតនុកកາງចពោះ8ពិសេស២ខ6និងខ8ចៃម្ចាស់ថាទ្រង់បានតាំងគេឲ្យត្រួតលើអស់ទាំងកានៃពហុទ្រង់ក៏បានបញ្ចុះបញ្ចូលគ្រប់ទាំងអស់ឲ្យនៅក្រោមជើងគេគឺអស់ទាំងជាមនិងគោអើអស់ទាំងសត្វព្រៃផងអស់ទាំងសត្វហើរលើឱកាសនិងត្រីនៅសមុទ្រគឺសត្វផងទាំងពូមដែលហែលនៅផ្លូវទឹក ជាបន្ទូលខាងលើបញ្ជាក់ថាព្រះអង្គទ្រង់ជាម្ចាស់កម្មសិទ្ធិនៃមហាសាកោក៏ដូចជាម្ចាស់កម្មសិទ្ធិនៃផែនដីព្រះអង្គប្រគល់មកឲ្យមនុស្សលោកកាន់កាប់បន្ទាប់ពីព្រះអង្គបង្កើតមនុស្សលោកឲ្យຮູ້នៅលើផែនដីមកដូច្នេះមនុស្សយើងគ្រប់រូបជាអ្នកជួលដ៏ព្រះជាម្ចាស់ຮູ້នៅមួយតណ្ើជីវិតមានរយៈពេលប្រមាណជាមធ្យម70ឆ្នាំក៏មកចំពោះលោកអ្នកមិនបានស្គល់ព្រះជាម្ចាស់ ប្រហើយជាលោកអ្នកមិនក្រាន់តែមិនបានបងថ្លៃឈ្នួលដីនោះនៅប៉ុណ្ណោះទេលោកអ្នកថែមទាំងមិនស្គាល់គុណព្រះជាម្ចាស់ដែលព្រះអង្គជួលដីឲ្យលោកអ្នកបងប្អូននោះនៅដោយមិនបាច់បងថ្លៃទៀតផងមនុស្សយើងគ្រប់រូបខ្ចីផែនដីព្រះជាម្ចាស់នោះនៅមួយដំណើទៅរំដោះពេលលាចាកលោកនេះទៅផែនដីនេះជាកម្មសិទ្ធិរបស់ព្រះជាម្ចាស់មនុស្សលោកមិនដឹងយកអ្វីទៅបងថ្លៃឈ្នួលដីពេលរស់នៅមួយដំណើជីវិតលើលោកនេះបានទេ ទេវតាដ៏ខ្លាំងពកាយមួយរូបនោះប្រកាសប្រាប់មនុស្សលោករសនៅលើផែនដីនិងនៅលើសមុទ្រថាផែនដីនឹងសម្បត្តិជាកម្មសិទ្ធិរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិមានអ្នកដែលសម្ពើមួយរូបនាមលោក Colombus ស្ដេចក្រុងរាជប្រទេសអេស្ប៉ាញបានចំណាយធនធានធ្វើសម្ពើយ៉ាងធំដើម្បីបញ្ជូនលោក Colombus ឲ្យធ្វើដំណើរកាត់มหาสាគរដល់រោកទីណាក្រែងលូជួប្រទេសនឹងផែនដីថ្មី លោកធ្វើដំណើរអស់ជាច្រើនខែថ្ងៃលោក Columbus បានរកឃើញទឹកដីអាមេរិកសពថ្ងៃបន្ទាប់ពីរកឃើញទឹកដីនោះហើយលោក Columbus បានប្រកាសថាដីនោះជាកម្មសិទ្ធិរបស់ស្ដេចក្រុងរាជប្រទេសអេស្ប៉ាញ មនុស្សក្នុងលោកតែងប្រៅវិធីនេះដោយដោយគ្នាទីណាមិនដីត නේ គឺនាំគ្នាបោះពង្គុលយកមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនក្រោយមកទៀតគេធ្វើប្លង់កម្មសិទ្ធចំណែកទេវតាមករូបដ៏ខ្លាំងពូកែលោកមានកណ្ដឹងមួយតូចបើកស្រាប់នៅនឹងដៃជើងម្ខាងឈោក្នុងสมុតជើងម្ខាងឈោនៅលើដីប្រកាសប្រាប់មនុស្សក្នុងលោកថាផែនដីនិងสมុតជាកម្មសិទ្ធិបដាច់មុខរបស់ព្រះអម្ចាស់យេស៊ូគ្រីសបន្តពីពេលនេះតទៅ នៅកូននានាលើលោកคลายត្រឡប់ទៅជារាជរបស់ព្រះអម្ចាស់យេស៊ូវគ្រីសហើយហេតុការណ៍នោះត្រូវកើតឡើងបន្ទាប់ពីព្រះអម្ចាស់យេស៊ូវគ្រីសធ្វើការជំនុំជម្រះមនុស្សក្នុងលោកនិងពិភពលោករួចមកក្នុងនាមព្រះអម្ចាស់យេស៊ូវគ្រីសជាព្រះអតិកនិងព្រះប្រុសលោះព្រះអង្គស្រោចស្រង់ពិភពលោកយើងនេះមកធ្វើជាកំពស់ិតផ្តាច់មុខរបស់ទ្រង់ឡើងវិញម្យ៉ាងទៀតក្រាំងមួយតូចបើកនៅដៃជាតំណងប្រកាសប្រាប់មនុស្សក្នុងលោកថា គ្រាវេទនីដ៏ធំចិត្តឈានដល់ទីបញ្ចប់ហើយមតលពេលនេះគ្រាវេទនីយ៉ាងធំឈានមកដល់ពាក់កណ្ដាល3ឆ្នាំគឡះចុងក្រោយគ្រាវេទនីយ៉ាងធំមានសល់តែមួយឆ្នាំ7ខែគឡះទៀតទេក្រាំងមួយទូចមានហេតុការតិចតួចណាស់សម្រាប់កតត្រាទុក នៅក្រុងគីរ៉ូមជំពូក9ខ28ចែងថាត្បិតការនោះក៏ពុំតែបងហើយហើយបងរួមជាគ្លៃដោយសក្តិសិទ្ធិរិទ្ធពីព្រោះព្រះអម្ចាស់ទ្រង់នឹងកាត់ការនោះយ៉ាងគ្លៃនៅលើផែនដីបើប្រៀបផ្ទឹមសក្តិសិទ្ធិຕົកលំដាប់ក្នុងលោករាប់ពាន់ឆ្នាំ ទៅនឹងសក្តីវេទនីដែលត្រូវកើតឡើង7ឆ្នាំចុងក្រោយបងអស់លើលោកយើងនេះគ្រាវេទនីយ៉ាងធំជាគ្រាក្ល័យជាទីបំផុតព្រះមជាយេស៊ូគ្រីស្ទមានបន្ទូលថាគ្រានោះកើតឡើងយ៉ាងក្ល័យលើលោកចំណែកអែហរ៉ាដានៀលលោកយូលថាគ្រាវេទនីយ៉ាងធំ7ឆ្នាំក៏ជាគ្រាក្ល័យដែរគោលលន់7ជាសំលេងព្រះបន្ទូលរបស់ព្រះជាម្ចាស់ទ្រង់មានបន្ទូលបញ្ជាក់បន្ទែម ពីការប្រកាសរបស់ទេវតាដល់ខ្លាំងពកាយមួយរូបនោះទេវតាដល់ខ្លាំងពូកាយមួយរូបប្រកាសថាមហាសាគូនិងភពផែនដីជាកម្មសិទ្ធិរបស់ព្រះជាម្ចាស់ព្រះជាម្ចាស់សំដែងព្រះបន្ទូលរបស់ព្រះអង្ថាអាម៉ែនមានន័យថាត្រូវហើយដោយបន្តលើចែងជាភកោលន់ទាំង7កូនពិទានុកាំងជំពូក29ខ3ចែងថាព្រះសោសៀងនៃព្រះយេហូវ៉ាខ្ទោតាមទឹកព្រះដ៏មានសេរីល្អទ្រង់បញ្ចេញភកោលន់ គឺព្រះយេហូវ៉ាទ្រង់គង់លើទឹកធំចំណែកកម្ពីយ៉ូបជំពូក37ខ5ចែងបញ្ជាក់ដែរថាព្រះទ្រង់បញ្ចេញសម្លេងជាផ្គរលាន់យ៉ាងអស្ចារក៏ធ្វើការយ៉ាងធំដែលយើងរកគ្នារោគយល់មិនបានបណ្ឌិតវិនសិនជាអ្នកប្រាជ្ញកម្ពីមួយរូបស្គាល់ប្របេយនីតានៀមទន្លបរបស់សាសន៍យូដាច្បាស់បើតាមការស្រាវជ្រាវជ្រីវរបស់អ្នកប្រាជ្ញកម្ពីរូបនេះសាសន៍យូដាប្រកាន់ជំនឿថាផ្គរលាន់ជាសូរសម្លេងទាំង7របស់ព្រះជាម្ចាស់ នៅកំពទីធនុកាងចម្ពូ29ក៏ពូលដូចគ្នាដែរថ្វិត្បិតចម្ពូនេះគ្លៃពាកថាសំឡេងរបស់ព្រះយេហូវ៉ាមានចែងទាំងអស់ចំនួន7ដងសាសអ៊ីស្រាអែលចាត់ទុកថាភកូលន់ជាសំឡេងទាំង7របស់ព្រះជាម្ចាស់យើងត្រូវចំណាយពេលឲ្យបានវិញដើម្បីសិក្សាគ្លឹមសារនៃការព្រះគម្ពីរវិវរណៈយើងត្រូវយល់ព្រះគម្ពីរវិវរណៈឲ្យបានច្បាស់ទើបយើងចេះធ្វើការបកស្រាយឲ្យបាន bmod ចត់ តាកតងនឹងសក្តិបិទខាងលើមានស្រ្តីម្នេញទិញស្បែកជើងនៅផ្សារអ្នកលក់សួរថាតើពាក់ស្បែកជើងលេខប៉ុន្មានស្រ្តីរូបនោះឆ្លើយថាស្បែកជើងខ្ញុំកំពុងពាក់នេះលេខ4តែធម្មតាជើងខ្ញុំពាក់លេខ5ពេលខ្ញុំទិញខ្ញុំទិញលេខ6រហូតអ្នកបោកស្រាយកាន់ព្រែកគម្ពីវិណៈខ្លះប្រកាន់អេរីយ៉ាបត់ដោយស្រ្តីម្នេញទិញស្បែកជើងខាងលើ ម្ដងយល់អញ្ចេះម្ដងយល់បែបនេះម្ដងយល់បែបនោះយើងចាំបាច់ត្រូវបណ្ដោយឲ្យសាវកយូហានពូលព្រះបន្ទូលរបស់ព្រះជាម្ចាស់មកកាន់ចិត្តយើងគូលន់ទាំង7ជាសំឡេងព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្ញុំជឿថាក្នុងម៉ោងនេះសំឡេងព្រះអម្ច័យយេស៊ូគ្រីស្ទកំពុងមានបន្ទូលនៅឋានសួគ៌គាំទ្រនិងបញ្ជាក់តំណែងដែលបានប្រកាសថាថ្ងៃមួយព្រះអម្ចាស់ទ្រង់យាងមកពីឋានសួគ៌ដើម្បីគ្រប់គ្រងពិភពលោកយើងនេះ